đội chỉ năng phong. Ồ, hai con côn, con trâu. À, con ngày nay, nè, cử đu bà ôn mình bàn mộc mà riêng tê. Nhông mộc mà riêng chùm đu. Mình đang thật nhông chia đàn nào ạ? Vâng, chưa. Hãy mình đang thật nơi tin đi, nè nà thông chừng kia được ạ? Vâng, chưa. Là ồ. Thầy ai cắt ấy màn mình vậy? Màu vì nhóm kết thê mẹ lông dụ thông chiến lắm. Mày gì chẳng? Nhóm kết thê bà bôn lông dụ thông chiến. Của ấy nơi tiên lắm nhóm khơi. Bà bôn lông dụ bay lông dụ hoàng ấy. Lông dụ đáy hiên to đây lắm. Hãy mẹ bạn ấy chẳng? Màu vì tiên nhóm lên chất tiên lông dụ. Alo ôn. Đội chỉ năng phong. បងយកកាសញ៉ាំចឹងយើងចូលចិត្តអត់មានអីចូលចិត្តតាអូកន្លែងស្ងាត់ស្ងាត់អញ្ចឹងយើងក៏ចូលចិត្តដែរញ៉ាំហត់ទៅវិញញ៉ាំមែនអឺម៉ោង5 6ម៉ោងឯហ្នឹងមុខនឹងមិនមែនខ្លាចខ្ញុំធ្វើអីណាអីអត់ទេបើមកមួយថ្ងៃអត់ឃើញម៉ែធ្វើអីផងណាខ្ញុំលាសិនបាយបាយអញខំទៅមកមួយថ្ងៃអត់បានហើយលីអ៊ូមិនបើដឹងចឹងអញដូចជាណាគាត់ដូចជាណាផងអ្នកតាគួនតមកថ្មីទេហ្មងតាគួននេះបងអើយបងតាគួនណាបងណែថ្មីថ្មីបងធម្មជាតិគ្មានគីមីទេបងអើយអឺមួយគីឡូ4000បងអើយចេញបងតាគួនខ្ញុំតបេះមកអូយបងជំរាបសួរបងចាតាគួនមួយគីឡូមកបងឥឡូវស្អាតមែនចាតាគួនតែ4000ទេបងថ្លៃហ៎អត់ថ្លៃទេបងតែបន្លែធម្មជាតិហើយខ្ញុំយកមកថ្លៃដែរហ្នឹងថ្លៃណាតោះតិចទៅ3000បានហើយអត់ថ្លៃទេបងជំទិញមកសម្រាប់ចំណេញផងហ្នឹងខ្ញុំលក់មកឯងតិចហ្វ្រីឲ្យចឹងនេះអឺមបង
នេះបាញ់តិចបងខ្ញុំទៅខ្ញុំលក់ឲ្យម៉ែ3000ចា3មែនទេចាមើលបងខ្ញុំលក់ឲ្យម៉ែ3000ឯងបងណាយកតកូនខ្ញុំបងធម្មជាតិគ្មានទីនេះទេបងបងបងមកទៅចា3000បងឥឡូវចេះទៅបងណាតែ2000ឯងបងតែ2000ឯងខ្ញុំលក់ឲ្យម៉ែឥឡូវហ្មង2000ចាតែ2000ឯងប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 ង1000ខ្ញុំលក់ឲ្យម៉ែតែ1000ឯងបងគឺធម្មជាតិហ្មងបងបងចាចា1000គ្មានចំណេញទេបងអើយកែឆាយទៅណាមកបកឡើងឥឡូវបងតើឥឡូវគ្នាឯងយើងមិនបាច់និយាយច្រើនទេតែ200ខ្ញុំលក់ឲ្យឥឡូវហ្មងខ្ញុំថែមប្រទេសឲ្យទៀតបងណា200ចាតែ200ទេបងបងកុំហ្មងមនុស្សបងឯងយើងរួមខ្ញុំកលេសព្រាមមាននិស័យជាមួយបងបងតាហ្វ្រីហ្វ្រីបងហ្វ្រីបងចាខ្ញុំហ្វ្រីឲ្យបងឯងខ្ញុំហ្វ្រីហ្មងបងប្រព័ន្ធហ្នឹងហ្វ្រីអីណែខ្ញុំឲ្យបងឯងដែរណាធ្វើជាមកថ្ងៃក្រោយមកជួយទិញបន្លែខ្ញុំទៀតបងណាខ្ញុំថែមប្រទេសឲ្យមកហាងខ្ញុំខ្ញុំឲ្យបងឯងទាំងអស់បងមនុស្សបងឯងមានអំណោយទៀតមកខ្ញុំណាថែមបងខ្ញុំថែមឲ្យខ្លាំងអីប៉ុណ្ណឹងណាកឆាយបងអូចាំហាងស្អីអ្ហ៎ដូចជានឹងផងដូចជានឹងផងថៃនេះភីញៀវកាដេឥឡូវដឹងមិនភ្នែកមើលអីស្អីច្បាស់សោះកំថាឡាយធ្វើការអាយុឡើងនោះមើលរឿងក៏មើលមិនច្បាស់សង្ស័យតែមញូបហ្មងខ្សែឯងក្នុងការយ៉ាងឡាយនេះគួរតែមានទុកចិត្តបៃតងច្រើនតិចទៅវាអាចជួយភ្នែកបានមែនមែនអរគុណអីចឹងហ្នឹងហើយសាក់ល្បងណាអូខេអរគុណហ្នឹងទៅណាបាទណាឯងខ្សែថៃនោះនេះកាន់អីអ่าអូចុះសាប់អីជួយប្រាប់ខ្ញុំថារកជាតិបៃតងអាចជួយភ្នែកខ្ញុំបានអូយអូសាយបៃសាយនេះសុំនេះក៏បៃតងដែរនឹងចេញទៅគ្រោះថ្នាក់អរគុណណាដែលបានប្រាប់ឥឡូវភ្នែកខ្ញុំមើលយ៉ាងឃើញយ៉ាងច្បាស់តិចឯងឃើញអីក៏បៃតងដែរឥឡូវជិះនឹងផងដូចជិះនឹងផងបាទបងអ្នកសួរគ្រូបាទអឺគ្រូខ្ញុំមករយៈហ្នឹងវាចេះតែវល់មុខហើយខ្ញុំសង្ស័យថាខ្ញុំហ្នឹងកើតជំងឺឡើងឈាមលោកគ្រូអូបាទឥឡូវជិះមើលលោកគ្រូប៉និតឲ្យមើលទេលោកគ្រូថាដូចជាអាការៈរបស់លោកដូចអត់មានបញ្ហាទេលើឈាមក៏អត់ឥឡូវចាំមើលលោកគ្រូយកម្នាក់បោះឈាមឲ្យណាចាំបន្តទៀតបាទហេឡូបាទឲ្យឈាមមិនដល់ណាហ្នឹងហើយខ្ញុំបណ្ដឹងមិនអត់មានស្អីឡើងឈាមលើឈាមមកបណ្ណាឥឡូវក៏ឈាមមិនដល់ណាហ្នឹងអីវ៉ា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 
បងអើបើកូនទី2យើងកើតមកមិនស្អាតដូចអូនបងកុំបន្ទោសអូនណាពីព្រោះថាតបកភ្នែកពីជាន់អូនទៅតវះកាត់ហើយហើយច្រមុះក៏ទៅតែតក្តោងរួចហើយចកាអូនក៏ចាក់ដែរអត់អីអូនសំឡាញ់មិនមែនបងមិនស្គាល់ពីអូនឯងពីមុនមកណាអឺតែបងមានរឿងមួយចង់សួរឯងតិចចង់សួរអីបងអូនឯងកិនហួរងាយថាអូនឯងស្អាតមែនដូចជានឹងផងខ្លាំងណាស់វ៉ុយនៅបានហ៎អូយអូយបាញ់អូកុំតបានយន់នេះបែងងាប់បាត់ដូចជានឹងផងណាងាយចំបងចេញធ្វើការចំបងទៅយកទៅញ៉ាំអីអ្ហាមានដល់មកមានលុយតាបងសល់លុយ20រៀលណាមានអីបាទអូនញ៉ាំបាទបាទបាទយើងបានហើយណាអូនណាមកបាទចេះមានស្រីញ៉ែដែរទូសាប់អន់អន់ចឹងហ្នឹងអីអ្ហាទូសាប់ចឹងក៏ដែរមានស្រីស្រឡាញ់មិនអីសំខាន់ឲ្យអញនិយាយទៅលឺទៅបានហើយណែស្មាតហ្វូនណាលក់ថោកថោកចង់បានអត់ហើយយកទូរស័ព្ទចិនមកលក់អីទូរស័ព្ទចិនអីមើលណាអីគេមើល7 plus ហ่ะអានេះស៊ីមអស់គេតាហេយេស៊ីមទាំងអស់មកទាំងអស់អូរីជីណលមកគេមានណាអ៊ីសបស៊ីលមកហេមកមកណាអីតិចលួចគេទូរស័ព្ទខ្ញុំទាំងអស់ហ្នឹងមកយកអត់បានទាំងអស់ហ្នឹង20រៀលទាំងអស់ហ្នឹងហ្នឹងអីនិយាយលេងអីវាមិនដែរថោកមែនសួរច្រើនមែនឥឡូវតែងអត់ហើយមានយកវិញឯងម៉េចអេអញអស់ខ្លួនហើយវិញអឺលោកបងហើយបងភ្លេចខ្លួនផ្លិតយកទូរស័ព្ទមកអស់លីងហើយយកឯងមកទៀតទៀតខ្ញុំលបាទចំថៃបងគូប៉ែតអេថៃទូសាប់ខ្ញុំតាទូសាប់បើឲ្យមែនទូសាប់ខ្ញុំហីខ្ញុំតបឲ្យលុយមិនមិញអាមួយនេះឈួនហ្នឹងវាដាប្រម៉ូទូសាប់គេយកមកលក់បើអត់ដឹងទេចុះចំវាឈួនហ្នឹងហើយទៅចុះលុយខ្ញុំខ្ញុំមិនដឹងអីអូយចាំថៃយល់ទេបងដូចជាបង
បងអាមុនយើងរៀបការមួយគ្នាអូនធ្លាប់វាកាត់ការសម្ផស្សតាការសម្ផស្សនេះគ្រូបាអឺរឿងការសម្ផស្សគឺជារឿងធម្មតាតើអូនបងក៏ការសម្ផស្សដូចគ្នាដែរមកអីហ្នឹងមានលំថតអត់ចាចង់ឃើញមែនស្រីហ្នឹងកាលពីមុនគឺបងស្រីទេតែលើបងវាកាត់កែភេទប្រុស 100% ហើយទៅទូជាបានអត់ទេទូយកបានតែជិះឡើងដូចជិះឡើងផងនេះបើសិនជាបានសាក់យន់សាក់សិតមែនណាទៅតាណាក៏លេងខ្លាច់បាត់ណាទាំងអស់មកអូលោកគ្រូអឺលោកគ្រូខ្ញុំចង់ប្រាប់លោកគ្រូថាខ្ញុំសាក់ទៅជួកន្លះបានណាគ្រូព្រោះខ្ញុំចាញ់ឈឺណាខ្ញុំខ្លាចឈឺចាញ់ឈឺហ៎បាទបើចាញ់ឈឺសាក់មួយលោកគ្រូមកដងហើយហ្មងណែមកដងហើយហ៎នេះម្ដងហើយឯងពុំសាក់ហ្នឹងហើយបើចង់ល្អអានេះទៀតពីកាប់មនុស្សដុតមិនឆេះប្រាក់ផេះមិនស្អុយទៀតអូខ្លាចឈឺមែនហ៎ឈឺយូរហើយគាត់ក្តៅដូចជិះនឹងផង